បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទេសនានៅក្នុង channel YouTube របស់ខ្ញុំបាទអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការលើកបង្ហាញជូនបងប្អូនអំពីរបៀបនៃការចង accent ឲ្យ3ខ្នាតមានន័យថាខ្នាតទី1 4x6 ទី2 3x4 ទី3 2x3 បាទហើយវីដេអូនេះដែរគឺជាការសំណូមពររបស់subscriber យើងម្នាក់ដែលគាត់បានសួរមកកាន់ខ្ញុំមកខ្ញុំបង្ហាញអំពីនៃការចងឲ្យខ្នាត2x3ជាមួយគ្នាតែម្ដងណាបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការលើកបង្ហាញជូនបងប្អូនតែម្ដងអំពីរបៀបនៃការចងខ្នាតទាំង3ចូលសញ្ញាតែមួយអូខេបាទអញ្ចឹងតាមពិតទៅការចងគឺយើងអត់ខុសគ្នាទេណាគ្រាន់តែដែលយើងគួរតែដឹងគឺយើងមានបច្ចេកទេសបន្តិចហ្នឹងដើម្បីជាការច្នៃប្រឌិតបាទហើយវាផ្ដល់ភាពងាយស្រួលដល់កិច្ចការរបស់យើងផងដែរណាអូខេអញ្ចឹងបងប្អូនធ្វើការបើកកម្មវិធី Photoshop ជាមួយនឹងខ្ញុំទាំងអស់គ្នាមកណាបាទអូខេអញ្ចឹងបានប៉ុណ្ណឹងខ្ញុំធ្វើការលើកយករូបភាពមួយដើម្បីជាការបង្ហាញជូនបាទឥឡូវខ្ញុំយកខ្នាត 4x6 ចុះបាទខ្នាត 4x6 អូខេអញ្ចឹងខ្ញុំទាញចូលមកបាទអញ្ចឹងយើងបានផ្ទាំងបែបនេះមួយណាយើងបានផ្ទាំងបែបនេះមួយចឹងយើង property size វាមើលយើង right click មកយកពាក្យថា convert size នឹងមកហើយយើងចូលទៅកាន់កន្លែងនេះ in ហ្នឹងយើងបដូរទៅជាសង់ទីម៉ែត្រចឹងបងប្អូនឃើញនេះគឺជាទំហំ 4x6 ណា 4x6 អញ្ចឹងបងប្អូនធ្វើការចងតែម្ដងមកណាអញ្ចឹងបងប្អូនមុននឹងចងបងប្អូនធ្វើការដោះសោសិនណាយើងដោះសោនឹងចេញសិនចឹងបងប្អូនចុច double click ពីរដងមកហើយយើងយកអូខេអញ្ចឹងយើងដោះសោបានហើយណាអូខេអញ្ចឹងចំណុចបន្ទាប់ទៀតបងប្អូនចូលទៅកាន់ពាក្យថាaction បាទឥឡូវខ្ញុំលុប key ចាស់ចោលសិនបាទខ្ញុំលុប folder ចាស់ចោលបាទអូខេអញ្ចឹងបានប៉ុណ្ណឹងបងប្អូនធ្វើការបង្កើតនៅ set ថ្មីឲ្យវាតែម្ដងមកអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ទំហំខ្ញុំដាក់ឈ្មោះថា series size ព្រោះមេរៀននេះគឺខ្ញុំដាក់ទំហំទាំង3ចូលគ្នាណាseries size អញ្ចឹងចុះហើយបន្ទាប់ទៅគឺបងប្អូនធ្វើការបង្កើន action នេះកន្លែងនេះណាអញ្ចឹងបងប្អូនចុចយកកន្លែងហ្នឹងមកអញ្ចឹងបងប្អូនធ្វើការដាក់ទំហំមកវាអញ្ចឹងខ្ញុំដាក់2x3 ណា3x6 ណាបាទអញ្ចឹងត្រង់ function key គឺបងប្អូនអាចធ្វើការជ្រើសរើសដោយខ្លួនឯងណា key ណាដែលបងប្អូនស្រឡាញ់ឬក៏ key ណាដែលបងប្អូនងាយស្រួលចាំជាងគេគឺបងប្អូនធ្វើការ select យក key មួយនឹងចុះណាបាទអញ្ចឹងខ្ញុំយកF6 ចុះសម្រាប់ខ្ញុំបាទអញ្ចឹងបានប៉ុណ្ណឹងខ្ញុំធ្វើការចុចពាក្យ record ណា record អញ្ចឹងដល់ពេលដែលខ្ញុំចុចពាក្យ record អញ្ចឹងកន្លែងនេះគឺវានឹងចេញប៊ូតុងពណ៌ក្រហមបាទបងប្អូនឃើញពណ៌ក្រហមអញ្ចឹងយើងអាចធ្វើការចាប់ផ្ដើមចង accent បានហើយណាបាទអូខេអញ្ចឹងបានប៉ុណ្ណឹងបងប្អូនធ្វើការគេថាបំបីกระดาษគឺបងប្អូនចូលទៅកាន់ image មកចូលទៅកាន់ convert size ហ្នឹងមកបាទគឺយើងបានផ្ទាំងបែបនេះណាឬក៏មួយវិធីទៀតបងប្អូនប្រើប្រាស់គេហៅថា shortcut key បងប្អូនចុចcontrol អក្សរ C មកគឺយើងបានដូចគ្នាណាបាទអញ្ចឹងទំហំហ្នឹងគឺយើងបដូរមកជាសង់ទីម៉ែត្រមកណាបងប្អូនយកជ្រើសរើសយកសង់ទីម៉ែត្រមកហើយយើងកន្លែងនេះគឺទំហំគឺខ្ញុំចង់បានផ្ដេកជាទូទៅខ្ញុំប្រើប្រាស់ទំហំផ្ដេកអញ្ចឹងខ្ញុំយក15ខាងលើបាទអញ្ចឹងខាងក្រោមគឺ10បើសិនជាបងប្អូនចង់បានទំហំបញ្ឈរបងប្អូនឆ្លាស់មកខាងក្រោមយក15ខាងលើយក10វិញមកគឺជាការស្រេចពេលឥឡូវខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំចុចប៊ូតុងអូខេបាទអញ្ចឹងខ្ញុំបានខ្នាតមួយហើយណាអញ្ចឹងបានប៉ុណ្ណឹងខ្ញុំធ្វើការតម្រៀបខ្ញុំទាញមកណាខ្ញុំទាញដាក់អញ្ចឹងមកអូខេអញ្ចឹងខ្ញុំ copy វាឲ្យជប់ហើយ click ហើយយើងទាញចេញហើយយើង press shift ដើម្បីធ្វើការតម្រង់ជួរឃើញទេបាទឥឡូវខ្ញុំយកប៉ុណ្ណឹងចុះហើយខ្ញុំ copy វាទាំងអស់ឲ្យជប់ហើយទាញចេញបាទអញ្ចឹងយើងសេរីតាមហ្នឹងមកបាទអូខេអញ្ចឹងយើងបានប៉ុណ្ណឹងហើយបងប្អូនធ្វើការទាញខិតមកក្រោមបន្តិចដើម្បីសល់កែមខាងលើរាងធំបន្តិចណាបាទយើងសេរីមកប៉ុណ្ណាស្អាត
នេះគឺទម្រង់4គុណនឹង6ណាបាទអញ្ចឹងយើងបន្តទៅទី2គឺយើងនិយាយអំពី3គុណនឹង4 3គុណនឹង4បងប្អូនធ្វើការ copy សញ្ញាណាមួយដែលបងប្អូនcopy មកឲ្យខ្ញុំយកដើមគេចុះខ្ញុំអាឲ្យជាប់ឲ្យខ្ញុំទាញចាញ់បាទអញ្ចឹងខ្ញុំយក control T ណាអញ្ចឹងខ្ញុំ right click យកពាក្យថា rotate នេះណាអញ្ចឹងខ្ញុំទាញឲ្យខ្ញុំ zoom មកធំដើម្បីងាយស្រួលមើលខ្ញុំទាញដាក់ចំជ្រុងកន្លែងនេះណាហើយខ្ញុំធ្វើការទាញចំជ្រុងនេះណា shift ឲ្យជាប់ហើយយើងទាញទៅយើងថ្មីយើងប៉ាន់ទំហំនេះស្មើគ្នាណាបងប្អូនឃើញទេយើងនឹងរៀបអញ្ចឹងនេះសម្រាប់ຂະຫນាត3គុណនឹង4គឺយើងធ្វើបែបហ្នឹងណាបាទយើងវាស់អញ្ចឹងមកគឺយើងបានຂະຫນាត3គុណនឹង4ហើយណាបាទអញ្ចឹងបានប៉ុណ្្នឹងបងប្អូនធ្វើការទម្លាក់វាខិតមកក្រោមមកដោយសារយើងមានរហូតដល់ទៅ3ຂະຫນាតបើសិនជាខ្ញុំប្រើប្រាស់នៅគេហៅថារូបថតបញ្ឈរគឺខ្ញុំដាក់2គុណនឹង3ទៅអត់អស់ទេណាបាទអញ្ចឹងខ្ញុំធ្វើការតម្រៀបបដិចោះណាបាទអញ្ចឹងសម្រាប់ការតម្រៀបបដិຂະຫນាត3គុណនឹង4គឺយើងទទួលបានតែ4សន្លឹកទេតែបើតាមទំហំជាក់ស្ដែងគឺយើងទទួលបានរហូតដល់5សន្លឹកសម្រាប់3គុណនឹងបាទ3គុណនឹង4ណាបាទប៉ុន្តែ4គុណនឹង6បាន4បាទអូខេអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងបងប្អូនធ្វើការ copy មកបាទប៉ុណ្ណឹងមកអញ្ចឹងយើងចុចទៀតមកបាទអញ្ចឹងយើងបាននេះគឺຂະຫນាត3គុណនឹង4ណាអូខេរីឯ2គុណនឹង3គឺជាសំណួរដែលបងប្អូនគាត់បានសួរមកកាន់ខ្ញុំបានហើយនឹងក៏សូមឲ្យខ្ញុំធ្វើការបង្ហាញជូនផងដែរអញ្ចឹងបងប្អូនធ្វើដោយទំហំ3គុណនឹង4អញ្ចឹងយើង copy មកណាយើង copy រូបអញ្ចឹងមួយមកហើយយើង control T ដើម្បីត្រឡប់វា control T បងប្អូន right click យកពាក្យថានេះ rotate នេះណាបាទអញ្ចឹងបងប្អូនដាក់ខិតខាងលើមកហើយបងប្អូនធ្វើការគេហៅថា Array ណាយើង Array ជ្រុងនេះមកយើងទាញកាត់ឡើងលើណាអញ្ចឹងយើងធ្វើមកយើងលៃវាស្មើណាបងប្អូនបាទយើងទាញអញ្ចឹងមកបាទអញ្ចឹងប៉ុណ្ណឹងណាអញ្ចឹងប៉ុណ្ណឹងបងប្អូនធ្វើការទាញយើង control T មកទៀតមកយើងដើម្បីត្រឡប់រូបទៅវិញ right click យកពាក្យថានេះ rotate នេះមកហើយយើងទម្លាក់មកវាខាងក្រោមណាបាទអញ្ចឹងណាបាទហើយអញ្ចឹងយើងដោះselect ចេញហើយយើង copy ចេញមកអាលជាប់មកបាទអញ្ចឹងបងប្អូនបន្តទៀតមកបាទយើង copy អញ្ចឹងមកអូខេយើង copy មួយទៀតបាទអញ្ចឹងយើងលៃមកស្អាតមកបាទបងប្អូនឃើញទេបាទនេះគឺជាខាងលើ4សន្លឹកហ្នឹងគឺជាទំហំ4គុណនឹង6ហើយទី2គឺជាຂະຫນាត3គុណនឹង4ហើយទី3គឺជាຂະຫນាត2គុណនឹង3បាទអញ្ចឹងការប្រើប្រាស់របស់យើងគឺយើងបំបែកទៅលើក្រដាសដែលមានទំហំ10គុណនឹង15ប៉ុន្តែបើសិនជាបងប្អូនចង់បានសន្លឹកច្រើនឬក៏ចង់បានច្រើនសន្លឹកបងប្អូនអាចធ្វើការយករូបទាំងអស់ហ្នឹងទៅបំបែកទៅលើក្រដាស13 18ក៏បានឬក៏បំបែកទៅលើក្រដាសប្រភេទផ្សេង A4 ក៏បានឬក៏ទៅតាមការងារជាក់ស្ដែងឬក៏ស្ថានភាពជាក់ស្ដែងដែលភ្ញៀវចង់បានណាបាទនឹងសម្រាប់កិច្ចការជាក់ស្ដែងបាទប៉ុន្តែនេះគឺខ្ញុំបង្ហាញជូននៅក្នុងទំហំមួយដែលយើងប្រើប្រាស់ជាប្រចាំគឺទំហំຂະຫນាត10-15ណាបាទអូខេ10-15បាទអញ្ចឹងយើងបានប៉ុណ្ណឹងណាប៉ុណ្ណឹងទាក់ទងទៅនឹងគម្លាតប្រឡោះនេះបងប្អូនអាចធ្វើការសារ៉េមកស្អាតខ្លួនឯងមកណាបាទអញ្ចឹងទាក់ទងមួយទៀតបាទចំណុចមួយទៀតគឺនិយាយអំពី stroke គេហៅ stroke គឺជាគេហៅថាដូចជាសុំណាបាទសុំឬក៏គេហៅថាការពត់ជុំវិញទៅលើ object ណាមួយឬក៏រូបថតរបស់យើងអញ្ចឹងទៅបាទភាគច្រើនសុំគឺយើងប្រើប្រាស់ទៅលើផ្ទៃមួយដែលយើងគេហៅថាផ្ទៃសមិនមែនជាផ្ទៃខៀវទេណាបាទផ្ទៃខៀវគឺយើងអាចកាត់បានយ៉ាងងាយណាព្រោះវាមានខៀវនិងសគឺជាពណ៌មួយដែលខុសគ្នាដាច់ស្រឡះប៉ុន្តែយើងស្រមៃមើលថាបើសិនជា background យើងនេះ background ដែលយើងបដូរនឹងសហើយសัญลักษณ์កិច្ចការឬក៏ផ្ទាំងរូបរបស់យើង10-15នឹងសទៀតនៅពេលដែលយើងបញ្ចេញមកខាងក្រៅឬយើង print ឬយើងផ្ដិតមកខាងក្រៅហ្នឹងវាប្រកាសជាស៊ីគ្នាហើយអញ្ចឹងយើងមិនដឹងថាមួយណាជាផ្ទៃមួយណាជា
background để dương đồ tề nè bà chẳng phải ai trả lòng cái này chẳng chi viên bánh hai trả lắm bông ôn phơi dạng mất ở bông ôn phơi ca muốn đừng chón nó bông ôn phơi ca lên stroke viên tịnh máu để video được xem ban bằng hai chun ở môn chân nè bà chẳng bông ôn đã stroke tam nâng máu cứ dương nghi sưu cắt hay nghi sưu chấm nam bà ok chẳng ở sắpรับca chọn vid bao giờ nó cứ trong bằng hai chun phần nắng nè bà phần té ở trong phơi ca lợi dụng là rụp xe mùi sẵn cái lâu bông ôn cứ thà trong mở giờ group đá đấy ok lớp trong bật accent cháu đấy trong phơi cả bạc để mình trong thoi để mình nè chúng ta cần laser máu hay sorry bà thì thấy dân cho những lời rút đằng mùi hay chúng ta cần laser nhưng khi rút này cứ chỉ rút đàm bao giờ ấy bản chân mang đang bông phơi ca ở chơi đo sao món á nhưng là bắt clip video máu thì dân dục ok nè bản chân nhưng mà mình tao tiết cứ dương pra là f mùi nè chân ở trong chữ F và mới nhưng trong đường ban rụp thọ được trong ban trong mày nó cứ một tầng ở tầm đòn ok trong chữ F và mười tầm đón bà chẳng ở rụp thọ được trong ban trong mày nó cứ trong tu ban một tầng ở bình hải nè bà ok chẳng trong ở đâm bay can tại chữ ba đâm bay mà mong muốn chữ lắm rồi có cái tạc trong dục rụp đà một hai chẳng trong sông ca lợi dụng là rụp sền bà ok là trong dục rụp sền nam một bằng hai chữ đồng vốn rụp xây môi chó này đâm bởi chia ca thì hó ok cái lâu ở trong cái họ rụp mùi ní cho nó bà apply tin bà ở đây apply tin mấy cái bằng vốn chỉ làm cho mùi năng rụp hiệp trả mặc nhầm đấy ok lúc trong mà thưa ca crop khai tầm đó không chơi xóa xí nè chẳng trong vai ở bây galaxy ấm con nắng buôn galaxy ấmនេះគឺជាខ្នាតហើយ4con nâng 6ណាបាទអូខេអញ្ចឹងខ្ញុំធ្វើការ enter មកខ្ញុំគូសលើរូបរបស់ខ្ញុំអូខេឥឡូវខ្ញុំយកឲ្យប៉ុណ្ណឹងចុះណាបាទយកប៉ុណ្ណឹងចុះហើយខ្ញុំ enter មកអញ្ចឹងខ្ញុំអានរូប4con nâng 6ហើយអញ្ចឹងមកប៉ុណ្ណឹងខ្ញុំធ្វើការចុចនៅ F6 យកតែម្ដងដើម្បីជាការបង្ហាញជូនបងប្អូនណាអូខេឥឡូវខ្ញុំចុច F6 យកតែម្ដងអូផ្លេចដោះសោណាបងប្អូនឃើញទេបាទអញ្ចឹងកាលណាយើងផ្លេចដោះសោវានឹងចេញផ្ទាំងសបែបនេះហើយវាអត់ឲ្យយើងដំណើរការទៅមុខទៀតទេអញ្ចឹងខ្ញុំបែកទៅវិញបាទយើងត្រឹមក្របចុះហើយខ្ញុំយកចូលទៅកាន់ layer ហើយខ្ញុំចុច double click 2 ដងអូខេមកអញ្ចឹងបងប្អូនចុច F6 ម្ដងទៀតមកណាបាទនេះណាបាទអញ្ចឹងខ្នាតរបស់យើងគឺយើងទទួលបាន3ទំហំទី1គឺទំហំ 4x6 គឺមានចំនួន4សន្លឹកទំហំទី2គឺ 3x4 មានចំនួន4សន្លឹកសម្រាប់ការបដិហើយនឹង 2x3 សម្រាប់ដេកគឺយើងទទួលបាន5សន្លឹកបាទអូខេអញ្ចឹងសង្ឃឹមតបងប្អូនទាំងអស់គ្នាតន់នៅអ្វីដែលខ្ញុំបង្ហាញជូនតាំងពីចំណុចដំបូងរហូតដល់ចំណុចចុងក្រោយនេះណាសង្ឃឹមតបងប្អូនតន់ទាំងអស់គ្នាហើយក៏អាចធ្វើបានផងដែរប៉ុន្តែបើសិនជាធ្វើបានអាចធ្វើការ comment បន្ថែមនៅខាងក្រោមវីដេអូខ្ញុំណាបាទអូខេអញ្ចឹងខ្ញុំមិនតែប៉ុណ្្នឹងទេសម្រាប់ការចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាបាទអូខេអញ្ចឹងបងប្អូនអ្នកដែលថ្មីសូមកុំភ្លេចចុច subscribe ម្នាក់មួយផងហើយនឹងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីអំពីខ្ញុំបាទដែលខ្ញុំធ្វើការផុសភ្លាមបងប្អូននឹងទទួលបាននៅវីដេអូរបស់ខ្ញុំភ្លាមតែម្ដងបាទអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ធ្វើការចែករំលែកជូនហើយអ្វីដែលពិសេសគឺសូមជូនពរបងប្អូនទាំងអស់គ្នាដូចជាម្ចាស់ជីវកម្មទាំងអស់មានសុខភាពល្អហើយនឹងហេងទាំងអស់គ្នាណាបាទអូខេអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលាបាទ